ចាបងប្អូនពេញប៉ុសរបស់យើងគឺថាផ្លែទាំងចកោមចកោមទាំងតែម្ដងចានៅក្នុងមួយចកោមមានប្រហែលជា30ផ្លែទៅ40ផ្លែចាចកោមខ្លះទៅក៏មាន50ផ្លែឯនោះបងប្អូនចំណែកឲ្យរសជាតិវិញគឺថាផ្អែមឆ្ងាញ់ជាប់ចិត្តតែម្ដងចាវីដេអូថ្ងៃនេះគឺនឹងខ្ញុំបង្ហាញបងប្អូននៅការបេះប្រមោលផលពេញប៉ុសរហូតដល់ទៅ៣ដងឯនោះចាគឺយើងបេះយកទៅចែកជូនញាតចាយើងដាក់ផ្ញើទៅញាតនៅថ្ងៃថ្ងៃបងប្អូនមានទាំងផ្លែអលឹកទៀតចា thơm មែនតើអលឹកនឹង នេះបេងប៉ោះនឹងខ្ញុំបេះប្រមោលលើកដំងគេយកទៅកម្មវិធីជប់លៀងបងប្អូនហើយខាងនេះវិញគឺលើកទី2ចាបានមកកាច្រែងធំបងប្អូនឃើញថ្ងៃមុនចាហើយផ្លែនៅតែបន្តទុំជិរៀងរាល់ថ្ងៃបងប្អូនចានេះស្ព័មនេះខ្ញុំក៏មកភ្លក់បរហាជនបងប្អូនដែរថ្ងៃនេះចាអូយរសជាតិដូចជាផ្លែឈើចាចង់ឆ្ងាញ់ជាងផ្លែតាផ្ទាំងបាជូរទៀតបងប្អូន បសាតាវាអត់ជູ້ដូចតាពីងមកជູ້ទេចាទាំងចកោមចកោមមានពណ៌លឿងទៀតណាពេញប៉ុស់នឹងចាលឿងឃើញរៀងប្រវែងចាផ្លែក្ហមហ្នឹងក៏មានផ្លែមូលត្វែងអញ្ចឹងទៅចாជំរាបសួរបងប្អូនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំលក្ខណៈនៅប្រទេសជប៉ុនទៀតហើយចាក៏សូមអរគុណបងប្អូនដែលពេញចិត្តវីដេអូរបស់នឹងខ្ញុំហើយជួយシェចែករំលែកបន្តចាថ្ងៃនេះគឺនឹងខ្ញុំអញ្ជើញបងប្អូនមកសួនប្លែកក្រោយផ្ទះ ចំពោះបងប្អូនឃើញយើងបេះប្រមោផលផ្លែពេញប៉ុះចាចង់ដឹងថាយើងបេះបានប៉ុន្មានដុំឥឡូវយើងមកមើលសរុបនៅក្នុងវីដេអូនេះទាំងអស់គ្នាចាប់ពេលខ្លះក៏យើងបេះមួយចកោមពីរចកោមតូចអស់បានថតបង្ហាញជូនបងប្អូនទេចានេះគឺជាវីដេអូដែលពេញប៉ុះយើងចាប់ផ្ដើមຕົ້ມលើកដំបូងបងប្អូនចាកាលពីពីសប្ដាហ៍មុនចាមួយថ្ងៃមួយថ្ងៃនឹងប៉ុនឲ្យតែពេញប៉ុះចាប់ຕົ້ມទេ ចាគឺត្រូវយកទៅកម្មវិធីជប់លៀងណាអញ្ចឹងហើយយើងចង់ឲ្យបេះបានច្រើនចាដើម្បីចែកជូនញាតមិត្តភក្តិផងចាបតែពេញបោះយើងទុំបានប៉ុណ្ណឹងបងប្អូនឥឡូវមិនដឹងធ្វើម៉េចទេចាមានតែបេះចាទុំប៉ុណ្ណាបេះប៉ុណ្ណឹងចានេះសម្ដាងមែនតែនបានចកកោមឡើងធំអញ្ចឹងណាបតែយើងត្រូវកាត់ប umbai វាបងប្អូនដោយសារតែវាជាប់ជាមួយនឹងខ្សែដែលយើងចងហ្នឹងចាពេញបោះនេះគឺផ្លែមុំមូល ចាស <laughs> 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 ់ចលើយតើនឹងសន្នួរបងប្អូនគាត់តាំងទៅសួរថាបិញប៉ោះមូលតវែងឬក៏ពលលឿងពោះក្រហមនឹងមួយណាឆ្ងាញ់ចាស់មួយចកក اوم គេតំណងមែនតើណាបងប្អូនវិញណាចាចាតាមប្រតទៅរសជាតិគឺថាឆ្ងាញ់ដូចគ្នាទាំងអស់បងប្អូនឲ្យតែយើងដាំត្រូវតាមក្បួនដែលនេះខ្ញុំបានបង្ហាញចាដាក់ជីដាក់អីអញ្ចឹងណាបងប្អូនគឺជីតុបដែលនេះខ្ញុំបានបង្ហាញនៅវីដេអូមុនៗនឹងឯង ចាបងសិនជិបងប្អូនចង់សាក់លបងដាំអាចកំងសាក់មើលតាមរយៈពេកមេឡូឌីតូខ្យោពីប្រទេសជប៉ុនបានណាចាហើយពេញប៉ុស្តរបស់យើងនៅពេលដែលវាអត់តន់ហូតហែងទឹកខ្លាំងណាបងប្អូនចាកាលពីអត់ភ្លៀងដងដងគឺវាពេញរូបរាងហើយសបករបស់វានឹងគឺស្ដើងចាញាំបានទាំងអស់ឆ្ងាញ់មែនទេដូចជាតំពាំងបាជូឆៃម៉ាសកាតទៅអញ្ចឹងចាហើយនៅពេលដែលវាចាប់ផ្ដើមហូតទឹកចាមួយសប្ដាក្រោយមកនៅពេលដែលវាអត់មានភ្លៀងសោះ ចារសជាតិវាកាន់តែផ្អែមទៅផ្អែមទៅប៉ុន្តែគ្រាន់តែថាសបកវានឹងរៀងក្រាស់បន្តិចហ្នឹងបងប្អូនចារៀងស្វត់បន្តិចវិញចានៅពេលដែលយើងមកបេះពេញប៉ុះនេះគឺថាអាកាសធាតុគឺមានក្តៅខ្លាំងមែនតேហ្នឹងបងប្អូនចានេះនៅពេលម៉ោង10ព្រឹកចាហើយបងប្អូនឃើញយើងកាត់ចាថ្ងៃឡើងចាំងមែនតேហើយបេះប៉ុះប៉ុះលឿននេះអត់ទាន់ទុំអស់ទេប៉ុន្តែត្រូវតែកាត់ទៅហើយចានេះប៉ុណ្ណឹងគឺល្មមឆ្ងាញ់ហើយចា ចាសសម្រាប់អ្នកដាំផ្ទល់គឺថាគ្រាន់តែឃើញពេញប៉ោះចកោមចកោមអញ្ចេះគឺមានកម្លាំងចិត្តព្រឹសតែម្ដងហើយបងប្អូនមើលនេះចាអូយកាន់មកឡើងរយងអញ្ចឹងចាំបងប្អូនមើលអញ្ចឹងទៅឃើញស្អាតចាសម្បុររបស់ពេញប៉ោះគឺថាឡើងភ្លឺញ៉ាំចូលទៅក្នុងមាត់អូយថាផ្អែមចាប់ចិត្តតែម្ដងចាំបន្តិចទៀតគឺយើងភ្លក់អាហារជូនបងប្អូនហើយនេះស្វាមីនឹងខ្ញុំគាត់យកទៅដាក់នៅក្នុងខនត្រូអញ្ចឹងចាយើងក៏ឆ្លៀតបេះត្របបេះអីចាយើងមានផ្លែត្រសក់ត្របក៏ដូចជាម្រះ ហើយខ ճ ល់បောက်ខ្លាំងមែនតேបងប្អូនចាផ្លែតសតរបស់យើងកាន់នឹងគឺយើងចាប់ដាក់បេះដបងតបងចាកាន់នោះມັນធន់ជាបេះបានច្រើនទេបងប្អូនបេះបាន5 6 7ផ្លែអីហ្នឹងហើយទ្របរបស់យើងវិញគឺថាខ ճ ល់បောက်ឡើងចង់បាក់មេឃចាដនសាតែមានខ ճ ល់កន្ត្រាក់អញ្ចឹងណាបងប្អូនមើលទៅស្លឹកទ្របគឺដូចហ្នឹងចាឡើងបាស់ឡើងលើត្រឡប់អស់ហើយហើយទ្របរបស់យើងកាណាចាប់ដាក់ក្ដៅខសទឹកអញ្ចឹងណាផ្លែច្រើនក៏ចាប់ដាក់កောင်းខ្លះខ្លះបងប្អូន ចំណែកពេលដែលខ ճ ល់បោះមកខ្លាំងផ្លែមួយចំនួនដែលចាប់ដាក់ចេញក្តាប់នឹងគឺវាប៉ះជាមួយនឹងមេកផ្សេងផ្សេងចាចឹងហើយធ្វើឲ្យផ្លែរបស់យើងនឹងខូចទ្រងទ្រាយមួយពីរអញ្ចឹងទៅចាចាឥឡូវយើងបេះប្រមោលផលបានផ្លែតロップបានខ្លះទៀតហើយចាប៉ះនេះគឺល្មមចែកជូនញាត3 4អ្នកដែរ ចាសបាយចិត្តមែនតែនបានផ្លែមកចំពេលដែលយើងមានកម្មវិធីចាខាងនេះវិញគឺផ្លែម្រះយើងក៏បេះមួយពីរថែមទៀតទៅចាហើយពេលយើងបេះហើយដាក់កាត់ដើម Blueberry ចាស្ព័មីនឹងខ្ញុំក៏បេះញ៉ាំមួយពីរចឹងទៀតទៅបងប្អូនឲ្យតែបេះផ្លែហើយចាដាក់កាត់ដើម Blueberry បានញ៉ាំទៀតហើយចានេះគឺជាបន្លែដែលយើងបេះមកមិញហើយយើងបែងចែកចាដាក់ប្រអប់តាក់អីឲ្យត្រឹមត្រូវចឹងណាបងប្អូនចាតំណងរបស់គេ ចាស់បិះប៉ោះនេះនៅផ្សារគឺមានតម្លៃថ្លៃគួរសមដែរបងប្អូនចាស់នេះមានតាំងពីម្ទេសផ្លោកយើងបេះកាលពីម្សិលមិញណាចាំបន្តមកទៀតគឺនឹងខ្ញុំបង្ហាញជូនបងប្អូននៅវីដេអូវគ្គ2ទៀតចាគឺយើងបេះនៅ4 5ថ្ងៃបន្ត ចាបងប្អូនធ្លាប់បានឃើញនៅវីដេអូមុនណាចាចកោមចកោមអញ្ចឹងយើងបេះមកឡើងមកកច្រែងធំចាប៉ុន្តែអត់ទាន់បានបញ្ហាជូនបងប្អូនថាយើងញ៉ាំរបៀបម៉េចចានេះស្វមីនឹងខ្ញុំគាត់យកមកញ៉ាំអញ្ចឹងដូចជាផ្លែទំពាំងបាយជូរប៉ុន្តែគ្រាន់តែវាអត់ជូរដូចផ្លែទំពាំងបាយជូរទេបងប្អូនចាផ្អែមឆ្ងាញ់ជាងទំពាំងបាយជូរទៀតហើយវាអត់មានក្លិនកពុលទេផ្លែដែលមានពណ៌សមុលក្ហមហ្នឹងណា transforming ខ្ញុំគាត់តែងតែយកមកញ៉ាំអញ្ចឹងចាគាត់លាងទឹកលាងអីឲ្យស្អាតហើយដាក់ឲ្យស្ងួតនៅក្នុងចានហ្នឹងណាហើយកាន់ញ៉ាំទាំងចកោមចកោមចាសបាយញ៉ាំមែនទែនគាត់ថាអូយផ្លែនេះគឺផ្អែមឆ្ងាញ់លេខ1ចាបងប្អូនឃើញគាត់ញ៉ាំផ្លែដែលមានរូបរាងទ្វែងក៏ផ្អែមឆ្ងាញ់ហើយផ្លែដែលមានរូបរាងមូលៗហ្នឹងក៏ឆ្ងាញ់ដូចគ្នាចាពូជជប៉ុនគេប្រកែធ្វើមកគឺថាផ្អែមឆ្ងាញ់អញ្ចឹងហ្មងបងប្អូន បងយើងដាំត្រូវពូចហើយយើងដាំត្រូវកបួនគឺដឹងតបានរសជាតិអេមហើយចាឥឡូវយើងមកភ្លក់រសជាតិផ្លែនេះម្ដងចាផ្លែនេះគឺទុំហុំកដាលបងប្អូនចាចង់ដឹងថាផ្អែមឆ្ងាញ់ដូចគេដូចឯងអត់ចានេះញ៉ាំមកមើលទៅគាត់ថាមួយនេះក៏ផ្អែមឆ្ងាញ់ដែរចាមើលមុខអ្នកញ៉ាំទៅចំណាយឲ្យផ្លែមួយនេះវិញគឺមានរៀងពងក្រពើចាគាត់ភ្លក់មើលហើយបងប្អូនមើលមុខគាត់គាត់កវិលក្បាលថាអូយផ្អែមឆ្ងាញ់ណាស់ ចាផ្លៃឈើសត់ហ្មងបងប្អូនគាត់ថាអញ្ចឹងណាផ្លៃឈើហ្មងបងប្អូនគាត់អត់ទាន់បានភ្លក់រសជាតិផ្លៃពេញប៉ោះរបស់យើងប្រហែលជាអត់ដឹងថារសជាតិរបៀបម៉េចព្រោះតែវាអត់មានក្លិនពេញប៉ោះខ្លាំងទេបងប្អូនចាឆ្ងាញ់តែម្ដងចាំបន្តមកទៀតគឺនាងខ្ញុំប្រមូលបេះនៅថ្ងៃទី3បានមកកាច្រែង thơm ទៀតព្រោះតែអត់បានថតរូបបង្ហាញជូនបងប្អូនទេចាហើយគាត់នាងខ្ញុំមកបេះមួយរះថែមទៀតបងប្អូន ច <S preach science> ាស so ់ដបងនឹងមកបេះតែម្រះទេព្រោះតែបានតែឆ្លៀបបេះពេញប៉ោះតែមទៀតព្រោះទុំបន្ថែមទៀតណាហើយម្រះរបស់យើងចា3ថ្ងៃក្រោយបានបេះទៀតចាតាពី3ថ្ងៃទេរបស់មិនបេះគឺទុំកហមពេញដើមតែម្ដងនេះម្រះពូជយ៉ាបងប្អូនខាងនេះគឺវែងជាងគេចាចាំមើលម្រះពីរផ្លែនោះប្រែលឿងលឿងតិចតិចណាបងប្អូនតើបេះអត់ទាន់ដល់តែលឿងទុំពេញដើមចោលបដ ாய் ចានេះពេញប៉ោះពូជធំណាបងប្អូនចាកហមពេញដើមអញ្ចឹងហើយឡើងធ្ងន់ ចាបើសិនជាយើងអត់ចង់ទេគឺវាអាចបាក់ដើមនឹងចាកាសស្ទៀតក្តៅខ្លាំងណាស់បងប្អូនចាមួយសប្តាហ៍ជាងនេះអត់មានភ្លៀងអីមកតក់ទេចាអញ្ចឹងហើយពេញប៉ុះឆាប់ទុំចំណែកឯសបករបស់វាគឺប្រែទៅជារាងស្វត់បន្តិចហើយបងប្អូនចាប៉ុន្តែអត់អីទេរសជាតិគឺកាន់តែផ្អែមឆ្ងាញ់ណាស់ចានេះពេញប៉ុះធំរបស់យើងបេះបានប្រហែលផ្លែហើយនេះនឹងខ្ញុំមកបេះបន្ថែមទៀតណាពណ៌គេគឺថាភ្លឺភ្លេកឡើងចាំងតែម្ដងចាត្រូវថ្ងៃត្រូវអីផងបងប្អូនមើលណា ទំនងមែនតាខាងនេះខ្ញុំបេះទៅដែរព្រោះឯងមេក្តៅខ្លាំងចាយើងអត់ចង់ឲ្យពេញប៉ុស់នឹងទ្រាំចិមផ្លែច្រើអញ្ចឹងណាបងប្អូនចាបេះទៅចៃជូនទៀតផងយឺននៅឆ្ងាយឆ្ងាយហើយយើងក៏បេះផ្លែអរិលកធំមួយជូនគាត់ដែរចាផ្សារទៅគឺ1900យ៉េនចាប្រហែលជា15ដុល្លារជាងបងប្អូនគ្រាន់តែថ្លៃផ្សារ ហើយតម្លៃអលักษณ์បើសិនជាយើងទិញផ្ញើគាត់ហ្មងក៏ល្អដែរព្រោះតែគ្រាន់តែថានេះរបស់ដែលយើងដាំបានណាគឺល្អជាងអ្វីដែលយើងទិញនៅទីផ្សារទៀតចាទឹកចិត្តរបស់យើងអញ្ចឹងណាបងប្អូនចាឥឡូវនេះវីដេអូរបស់នឹងខ្ញុំក៏ដល់ទីបញ្ចប់ហើយបើសិនបងប្អូនចូលចិត្តវីដេអូរបស់នឹងខ្ញុំសូមកុំភ្លេចជួយផ្សាយចែកគំលែងម្នាក់មួយផងណាអរគុណច្រើនជម្រាបលាយើងជួបគ្នានៅវីដេអូក្រោយបាយបាយ